នឹងជាទីគោរពនឹងជាទីមេត្រីដライសម្តេចឯកឧត្តមសេនាធិបតីបាញ់បានបញ្ជាក់ថាសមយុទ្ធនីមាសជានឹងខ្លាំងជានិមិត្តរោគមួយនៃកិច្ចសហប្រតិបត្តិការរវាងប្រទេសនិងប្រជាជននៃប្រទេសចិននិងកម្ពុជានឹងចូលរួមអបអរសាទរខួបអនុស្សាវរីយ៍លឹកទី65នៃតំ ण्य ទំនួងការទូតរវាងកម្ពុជានិងចិនផងដែរ ក្នុងជំនួបសំដែងការគូសសម្និងពិភាក្សាការងាររវាងសម្តេចពិជ័យសេនាតេជោបាញ់អព្ភនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពាជាតិ ជំមុំអ៊ូដាំនីវីឯកវៃវិនហ៊ួយមេបញ្ជាការរងតំបន់ភូមិភាគកំតបងនៃកងទ័ពរំដោះប្រជាជនចិនក្នុងឱកាសដែលឯកឧត្តមអញ្ជើញមកបំពេញដំណើរទស្សនកិច្ចផ្លូវការនិងមិត្តភាពនៅកម្ពុជាដើម្បីចូលរួមក្នុងពិធីបិទសមយុទ្ធនៀមៀសលើកទី5កម្ពុជាចិនឆ្នាំ2023នៅទីស្តីការក្រសួងការពារជាតិការពារសីលមិននេះ ក្នុងជំនួបនេះឱកាសនោះសម្ដេចពិជ័យសេនាតេជោបាញ់បានបញ្ជាក់ថាសមយុទ្ធនៀមៀសកម្ពុជាចិនឆ្នាំ2023នេះដែលកំពុងតែធ្វើសកម្មភាពជិតដល់ថ្ងៃបញ្ចប់នេះធ្វើឡើងក្រោមវិធីបដប្រតិបត្តិការការពារសន្តិសុខក្នុងប្រតិការធំធំនិងការជួយសង្គ្រោះមនុស្សធម៌នៃកងទ័ពប្រទេសទាំងពីរកម្ពុជាចិនដែលបានចាប់ផ្ដើមបើកសមយុទ្ធកាលពីថ្ងៃទី23ខែមីនាដល់ថ្ងៃទី5ខែមេសាឆ្នាំ2023នៅទិលានបាញ់ក្របពတ်នៃមជ្ឈមណ្ឌលហ្វកវុនកងរាជ វត្តហាត់ដំបွန်ជុំសែនរីរីក្នុងភូមិសះស្រុកសាមគ្គីមានជ័យខេត្តកំពង់ឆ្នាំង សម្ដេចបានបញ្ជាក់ទៀតថាសមយុទ្ធនៀមៀសបានខ្លាយជានិមិត្តរូបនៃកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរកម្ពុជាចិននិងរួមចំណែកអបអសាតូខួបអនុស្សាវរីយ៍លើកទី65នៃទំនៀមតំណងកាទូតប្រទេសទាំងពីរក្នុងការពង្រឹងនិងពង្រីកចំណងទំនាក់ទំនងកិច្ចសហប្រតិបត្តិការនៃការរត់ចំណងសាមគ្គីភាពមិត្តភាពដៃថែបនៃកងទ័ពទាំងពីរឲ្យកាន់តែជិតស្និទ្ធថែមទៀត សម្ដេចបញ្ជាក់បន្ថែមថាការធ្វើសម្ពយុតរួមគ្នាលើកទី5រវាងកងទ័ពទាំងពីរមកដល់ពេលនេះមានលក្ខណៈរលូនឆ្លងកាត់នៅសកម្មភាពវខាត់រួមគ្នារវាងកងទ័ពទាំងពីរកម្ពុជាចិននៅលើទីលាននៃការអនុវត្តជាក់ស្ដែងក្នុងប្រតិបត្តិការការពារសន្តិសុខក្នុងប្រតិការធំធំនិងការជួយសង្គ្រោះមនុស្សធម៌ឋានៈដឹកនាំនៃកងទ័ពទាំងពីរពីនិតឃើញថាមានការរីចំរើនគួរឲ្យកត់សម្គាល់ដោយកងទ័ពទាំងពីរមានការសហការការប្រសើរទៀត សមាគម í ភាពគ្នាជាថ្លងមួយបើទោះបីកងទ័ពទាំងពីរមានភាសាក្នុងការប្រើប្រាស់ខុសគ្នាក៏ដោយប៉ុន្តែតាមរយៈនៃសំណេរបកប្រែនិងការយវិការផ្ទាល់របស់កងទ័ពទាំងពីរបានធ្វើឲ្យសកម្មភាពនៃការហ្វឹកហាត់រួមលំហាត់សម្ពយុទ្ធនៀមៀសឆ្នាំ2023នេះបានប្រព្រឹត្តទៅដោយរលូននិងជោគជ័យ ឧត្តមនីវីឯកវៃវណ្ណហ៊ួយក្នុងនាមឲ្យមេបញ្ជាការតំបន់ភូមិភាគខាងត្បូងនៃកងទ័ពប្រមដ៏ប្រជាជនចិនបានលើកបេក្ខាថាតាមរយៈនៃការធ្វើសម្ពະຍតរួមគ្នាលើកទី5នៅកម្ពុជានាឆ្នាំ2023នេះគឺពិតជាបានបង្ហាញឲ្យឃើញពីទំនាក់ទំនងជិតស្និទ្ធក្នុងនាមជាអ្នកចិត្តខាងល្អរវាងប្រទេសទាំងពីរជាមិត្តដៃថៃបรียมបីដូចជាបងប្អូននឹងគ្នាដែលបានកំណត់គោលដៅដោយសម្ដេចដតជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានិងអាយ៉ដមស៊ីជីនពីង ប្រធានាធិបតីចិន ឯកឧត្តមមេបញ្ជាការរងតំបន់ភូមិភាគខាងត្បូងបានគូបញ្ជាក់ពីជំហរនៅក្នុងការធ្វើកិច្ចសហប្រតិបត្តិការជាមួយកងយុទ្ធពលខេមរៈភូមិន្ទនៅថ្ងៃអនាគតទាំងវិស័យកសាងធនធានមនុស្សការប្រយុទ្ធប្រឆាំងអุกក្រិដ្ឋកម្មឆ្លងដែនភេរវកម្មការជួញដូរមនុស្សក៏ដូចជាការរួមចំណែកជាមួយនឹងយន្តការពហុភាគីជាលក្ខណៈតំបន់ដែលមានស្រាប់ដើម្បីបន្តគ្រប់គ្រងដល់សកម្មភាពនានាដែលនាំទៅដល់ការថែរក្សាសន្តិភាពស្ថេរភាពនិងវិបុលភាពនៅក្នុងតំបន់។ អឺដោមនវីអេវៃវណ្ណហ៊ួយបានបង្រាយនូវជំនឿយ៉ាងមុតមមថាកិច្ចសហប្រតិបត្តិការទ្វេភាគីដោយជិតស្និទ្ធរវាងกองយុទ្ធពលខេមរៈភូមិន្ទនិងกองទ័ពប្រមដ៏ប្រជាជនចិនជាពិសេសតាមរយៈសកម្មភាពសម្ពយុទ្ធនៀមៀសឆ្នាំ2023កម្ពុជាចិននឹងចូលរួមចំណែកយ៉ាងសំខាន់នៅក្នុងការគ្រប់គ្រងដល់ដំណើរការតមុកនៃភាពជាដៃគូយុទ្ធសាសគ្រប់ជ្រុងជ្រោយរវាងกองទ័ពប្រទេសទាំងពីរ